ានក្តៅសមត្ថកិច្ចកំពុងតាមចាប់ខ្លួនឃាតករ3នាក់ដែលបាញ់សម្លាប់ស្ត្រីចិនម្នាក់នៅក្រុងប្រសិទ្ធនុការពីយប់មិញសហការឧបត្ថម្ភដោយសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់យ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកកុងហ្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជា Viger ជា idol របស់លោកអ្នកវិតវីជាផលិតផលគ្រឿងបរិការទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យផ្សារអូឡាំពិក Supermart មានទំនិញជាច្រើនមុខសម្រាប់តម្រូវការប្រចាំថ្ងៃរបស់លោកអ្នកម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អករណីស្ត្រីជនជាតិចិនម្នាក់ត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់យ៉ាងរន្ធត់នៅម្ដុំឧតុនិយមក្នុងសង្កាត់លេខ3ក្រុងប្រសិននុនាវេលាម៉ោង 11:30 នាទីយប់ត្រូវនឹងថ្ងៃទី23ខែកក្កដាឆ្នាំ2019ត្រូវបានសមត្ថកិច្ចនគរបាលខេត្តប្រសិននុបញ្ជាក់ថាបង្កឡើងដោយក្រុមជនសង្ស័យជាជនជាតិចិនដូចគ្នាមានចំនួន3នាក់មិនទាន់ស្គាល់អត្តសញ្ញាណនៅឡើយនោះទេជនរងគ្រោះមានឈ្មោះឈាងដានផាត់ស្រីអាយុ25ឆ្នាំជនជាតិចិនមករបរបុគ្គលិកកាស៊ីណូ SV ផ្នែកនាំភ្ញៀវមានទីលំនៅភូមិ3សង្កាត់3ក្រុងប្រសិទ្ធនុខេត្តប្រសិទ្ធនុនគរបាលខេត្តប្រសិទ្ធនុបានអ្នកដឹងថាមុនពេលកាត់ហេតុជនរងគ្រោះនឹងមិត្តភ័ក្តិប្រុសឈ្មោះសាវលីស៊ីជនជាតិចិនបានដើរចេញពីក្នុងកាស៊ីណូ SV កន្លែងធ្វើការសំដៅទៅកន្លែងលក់ទំនិញមួយកន្លែងឈ្មោះគួរជាអ៊ីហៅពេលដើរដល់ចំណុចផ្លូវបត់មួយកន្លែងជិតដល់ហាងកាហ្វេឈ្មោះ8811ក៏មានឃើញរថយន្តមួយគ្រឿងចតនៅទីនោះបន្ទាប់មកស្រាប់តែមានជនជាតិចិន2នាក់ភេទប្រុសបានចុះពីលើរថយន្តហើយបំរុងចាប់អស់ជនរងគ្រោះនិងមិត្តប្រុសចូលទៅក្នុងរថយន្តតែពេលនោះជនរងគ្រោះបានរើបំរាស់ក្រោយមកក៏មានការផ្ទុះអាវុធបណ្ដាលឲ្យជនរងគ្រោះភេទស្រីត្រូវចាំកញ្ចឹងកខាងឆ្វេងសំដៅមកកុលដាស់ខាងស្ដាំបណ្ដាលឲ្យស្លាប់ភ្លាមៗយ៉ាងរន្ធត់តែម្ដងភ្លាមៗនោះក្រុមជនសង្ស័យបានជិះរថយន្តគេចខ្លួនបាត់ស្រមោលពីកន្លែងកាត់ហេតុបច្ចុប្បន្នមិត្តភ័ក្តិប្រុសរបស់ជនរងគ្រោះកំពុងធ្វើការសួរនាំនៅការិយាល័យនគរបាលប្រមតនកម្រិតស្រាលចំពោះជនសង្ស័យកំពុងជំនាញផ្នែកនគរបាលប្រមតនបានសហការជាមួយជំនាញពាក់ព័ន្ធធ្វើការស្រាវជ្រាវយ៉ាងសកម្មដើម្បីឈានទៅដល់ការឃាត់ខ្លួនយកមកផ្តន្ទាទោសតាមផ្លូវច្បាប់បន្តទៀតនាងខ្ញុំអាយស្រីនុយប្រកាសវិទ្យា TVSB 99វិនិតិសហការឧបត្ថម្ភដោយ Viger ជា idol របស់លោកអ្នកសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់កុងហ្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាទឹកដោះគោប៉ាក់ឆុងផលិតពីទឹកដោះគោសុទ្ធ 100% យ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកវិតវីជាផលិតផលគ្រឿងបរិការទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យផ្សារអូឡាំពិក Supermart មានទំនិញជាច្រើនមុខសម្រាប់តម្រូវការប្រចាំថ្ងៃរបស់លោកអ្នកម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អទាញយក One FKX និង FTV FB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស